hèn hèn sơ sơ con crom bay tục y thá chi nhẹ dương crom ao tụt tụ bàn bay bẩn túc khnông chum nộp dục nhẹ ôm mà nhé đang bập phất bập hói nơi dục mình nì nhẹ chặt cả tụ tớ crom bay sạch cơ hóm Manchester United lúc Eric Ten Hag ban sơ sơ cây lạc co Marco Rashford nâng cây lạc co Anthony Martial bàn top pk rộng bàn cờ bá chui sân cua crom ao tụt tụ bàn bay bẩn túc ជាកັບពិតណាស់នៅក្នុងជំនួបយូរ៉ុបលីកកាលពីយប់មិញនេះក្រុមភ្នៅមែនយូណៃតេដត្រូវបានក្រុមម្ចាស់ផ្ទះអូម៉ានីនាំមុខនៅនាទី 94 ដោយកីឡាករអែនសារីហ្វាត់ខណៈលទ្ធផលនេះបានរសាររហូតដល់បញ្ចប់តង់ទី 1យ៉ាងណាមិញស្ថានភាពបានកែប្រែបន្ទាប់ពីលោកតេងហេងសម្រេចចិត្តបដូខ្សែប្រយុទ្ធពីរូបអូគឺរ៉ាហ្វាត់និងម៉ាសលរួមជាមួយខ្សែការពារស្លាប់ឆ្វេងគឺលូសលហើយការសម្រេចចិត្តដូរកីឡាករទាំង 3 ចូលពិតជាមានប្រសិ
Rafford sút bàn 2 គ្រាប់ និង Marshall រក បាន 1 គ្រាប់ នៅ ចុង ម៉ោង ក្រុម ម្ចាស់ ផ្ទះ បន្ថែម 1 គ្រាប់ ទៀត ប៉ុន្តែ លទ្ធផល 3-0 2 នេះ រក្សា រហូត ដល់ បញ្ចប់ ការ ប្រកួត ធ្វើ ឲ្យ Man United ឈ្នះ ទាំង ប្រភេទ ប្រភោយ ជាមួយ គ្នា នេះ បន្ទាប់ ពី បញ្ចប់ ការ ប្រកួត លោក តេង ហេង បាន ថ្លែង ពី គុណ សម្បត្តិ ដែល បដូរ Rafford, Marshall និង Lusol យ៉ាង ដូច នេះ ថា ពួក យើង ផ្លាស់ បដូរ ខ្លះ ដែរ បន្ទាប់ ពី តង់ ទី 1 ជា ពិសេស ការ រត់ ច្រើន ជាង មុន យើង មាន ភាព តាន តឹង ខ្លាំង ហើយ យើង ត្រូវ តែ ធ្វើ ចលនា ទុយ ដើម្បី វិបក តាម ពី ក្រោយ នោះ ហើយ ជា មូល ហេតុ ដែល យើង បដូរ កីឡាករ 2 នាក់ នៅ ពេល នោះ ហើយ ពួក គេ ពិត ជា មាន ឥទ្ធិពល ពិត ណាស់ គឺ ដូ លូក និង ម៉ាកូស ចូល ហើយ ម៉ាសល ផង ដែរ ជា មួយ លទ្ធផល 2-1 ខ្ញុំ គិត ថា ការ ដូ ចូល គឺ ពិត ជា មាន ឥទ្ធិពល នៅ ថ្ងៃ នេះ ហើយ វា ពិត ជា ល្អ ណាស់ នោះ ធ្វើ ឲ្យ ក្រុម កាន់ តែ រឹងមាំ លោក តេង ហេង